Yeah.
និយាយខារដូវព្រះអង្គមានប្រតិទ្រង់យាងត្រឡប់ទៅកាន់វត្តជាតិពុនវិញព្រះអង្គបានជួបនៅក្រុងប្រាដល់ជាតិកោដល់ការសម្លាញ់អ្នកឈ្មោះអង្គុលីមីព្រឹកមួយពេលដែលព្រះអង្គយាងបានបាននៅក្នុងក្រុងសាវត្ថីព្រះសាស្តាបានទៅធ្វើទីក្រុងមានសភាពស្ងាត់ជ្រងំបីដូចជាទីក្រុងខ្មៅគេហៅថាតែអស់បិទទ្វារជិតឈឹងហើយគ្មានរូបយាដាឡើយព្រះពុទ្ធទ្រង់ឈរបណ្ឌិតនៅមុខផ្ទះបរិស័ទម្នាក់ដែលប្រងព្រោះទទួលចង្ហាន់ពីមុនមកកាលលោកមើលឃើញច្បាស់ថាជាប្រពុតឡើងម្ចាស់ផ្ទះក៏សួរបាទពីចេញមកប្រាញ់យ៉ាងប្រញាប់ដើម្បីនឹងមានមុនប្រងចូលទៅខាងក្នុងផ្ទះពេលប្រងយាងចូលទៅអំពីមកនេះម្ចាស់ផ្ទះក៏ស្រវាក៏ពលិទ្ធវាយ៉ាងជាប់រួចហើយក៏និមន្តព្រះអង្គគង់នៅលើអាសនៈដែលគង់មានចាំត្រង់ម្ចាស់ផ្ទះខំប្រព្រឹត្តឲ្យនៅឆានក្នុងផ្ទះរបស់គាត់មកទៅគាត់ក៏ចាប់ដើមមកគង់ទូលថាបងប្រព្រឹត្តលើចម្រើនថ្ងៃនេះបានអ្នកណាអ្នកមានចិត្តក្រាបទៀតប្រកបជានឹងមានគ្រោះថ្នាក់ជាខានជាតកោរកាសហានុនងអ្នកជាមួយអង្គនេះត្រូវបានគេឃើញដែរក្នុងដំណងនេះពេលនិយាយថាវាបានសម្លាប់មនុស្សនៅឯទីក្រុងផ្សេងផ្សេងទៀតអស់ជាច្រើនមកហើយបើវាសម្លាប់មនុស្សណាដែរហើយវាតែជាការគ្រប់គ្រងតាមមួយដែលជួយរងខ្លួននោះតែចូលមកតបនេះធ្វើជាកម្រងការហើយពាក់វិជាសារកោគេបាននិយាយទៀតថាវាសម្រាប់មនុស្សកាត់យកមានដៃបាន996នាក់ហើយនៅតែមានមួយជាទេមនុស្សប្រព័ន្ធដោយសារអធិបុលនៃមានដៃទាំង996ដែលវាពាក់នៅជាមួយកូនធ្វើឲ្យវាក្លាយទៅជាមនុស្សខ្លាំងពូកែប្រៀបដូចជាកម្លាំងដោយសារក៏ប៉ុន្តែគួរឲ្យចំណាយត្រង់នេះមិនដែលយកអីវ៉ាន់ដែលមនុស្សដែលវាបានសម្លាប់នោះទេព្រះបាទបសេនតិកោសលទ្រង់បានបញ្ជាឲ្យទីហាននិងតម្រូតមួយកងទូលតូចទៅតាមចាប់ឃាតករនោះហើយព្រះពុទ្ធទ្រង់ត្រាស់នឹងម្ចាស់ផ្ទះថាហើយដើម្បីក៏ព្រះរាជាត្រូវការជំនួយដល់ទៅមួយកងទូលតូចក្រោយទៅតាមចាប់មួយអ្នកយ៉ាងដូច្នេះណោះម្ចាស់ព្រះក៏មកគង់ទូលថាបើព្រះព្រះអង្គដ៏ចម្រើនអង្គុលីមីជាមនុស្សប្រកបដោយគ្រោះថ្នាក់ខ្លាំងណាស់វាចេះស្ទាត់ការរឿងវាតបផងពេលមនុស្សវាបានប្រយុទ្ធឈ្នះមនុស្ស40នាក់ដែលបានត្រួតគ្នាវាយវានៅតាមដងផ្លូវមួយបានឮថាវាសម្លាប់ស្ទើរតែទាំងអស់នៅសល់តែ2-3នាក់ដែលគេប្រាថ្នាយកតែអាយុគេនិយាយថាកាលពីអង្គុលីមីលាក់ខ្លួននៅក្នុងព្រៃមួយឈ្មោះជាលីនីគ្មានអ្នកណាហ៊ានដើរកាត់ព្រៃនោះទេនៅពេលដែលតម្រូវប្រដាប់អាវុធចំនួន20នាក់ចូលទៅចាប់វានៅក្នុងព្រៃនោះមានតែ2នាក់ទេដែលនៅរស់រានមានជីវិតខ្ញុំប្រកាសណាក៏បានឮគេនិយាយទៀតថាឥឡូវនេះវាបានមកដល់ទីក្រុងនេះហើយ
ហើយដូច្នេះហើយបានជាគ្មានអ្នកណាម្នាក់ហ៊ានចេញមកពីផ្ទះទៅប្រកបការងារឬដើរទៅណាមកណាឡើយព្រះសាស្តាទ្រង់ថ្លែងអំណរគុណដល់ម្ចាស់ផ្ទះដែលបានផ្តល់ដំណឹងអំពីអង្គុលីមាននេះដល់ព្រះអង្គបន្ទាប់មកព្រះអង្គក៏លាម្ចាស់ផ្ទះយាងចេញទៅម្ចាស់ផ្ទះខំអង្វរសូមឲ្យប្រពុតគង់នៅក្នុងផ្ទះរបស់ខ្លួនដោយសុខសាន្តចុះក៏ប៉ុន្តែព្រះអង្គទ្រង់មិនយល់ព្រមឡើយព្រះសាស្តាទ្រង់ថ្នាក់បញ្ជាក់ជាចុងក្រោយថាតើអង្គុតសូមចម្រើនពរអ្នកសិនហើយតថាគតនឹងបន្តបណ្ឌិតបាទដូចធម្មតាតថាគតមានតែសេចក្តីទុកចិត្តទៅលើមនុស្សប៉ុណ្ណោះឋានៈដែលប្រពុតកំពុងតែយានយឺតយឺតនិងកំពុងតែប្រណម្រីនោះស្រាប់តែឮសូរសំឡេងរត់ទឹកពឹកពឹកពីចម្ងាយខាងក្រៅមើលព្រះអង្គព្រះសាសនាទ្រង់ជ្រាបយ៉ាងច្បាស់ថាគ្មានអ្នកណាក្រៅអំពីអង្គុលីមានឡើយប៉ុន្តែព្រះអង្គនៅតែយាងទៅមុខទៀតយ៉ាងប្រមើលដោយគ្មានភ័យតក់ស្លុតអ្វីមិនតែដែរព្រះអង្គទ្រង់ជ្រាបច្បាស់នៅអ្វីដែលនឹងកើតឡើងនៅខាងក្នុងនិងខាងក្រៅត្រកាលរបស់ព្រះអង្គអង្គុលីមាក៏ស្នែងហៅពីក្រោយតែអង្គថាណែសម្រាប់ឈប់សិនព្រះពុទ្ធនៅតែយាងទៅមុខដោយបោះជំហានយឺយឺនឹងយ៉ាងសូមតែតែឆ្នាំនេះព្រះពុទ្ធមានព្រះជន្ម56ឆ្នាំទៅហើយប៉ុណ្ណោះក៏ព្រះចក្រវិញ្ញាណនិងព្រះសត្វវិញ្ញាណរបស់អង្គនៅលើនៅលើរូបល្អណាស់ព្រះអង្គព្រមជាច្បាស់ថាអង្គវិញ្ញាណបន្តជំនឿចុះញាណរហ័សនៅមិនឆ្ងាយប៉ុណ្ណាពីខាងក្រៅព្រះអង្គដោយមានការរហូតជាប់នៅក្នុងដែនផងដោយសារព្រះអង្គនៅតែបោះជំនឿទៅមុខធ្វើឲ្យអង្គគូលីមានត្រាក់ត្រាក់ត្រាក់ទន្ទឹងនៅព្រះអង្គហើយក៏ស្រែកសន្ធាប់ថាណែសម្ណាខ្ញុំបានប្រាប់អ្នកឲ្យឈប់ហេតុអ្វីក៏អ្នកមិនឈប់ហ៎ព្រះពុទ្ធយាងទៅមុខមន្តានៅទ្រង់ត្រាស់សួរអង្គគូលីវិញមន្តាថាអង្គគូលីមានតថាគតបានឈប់ជាយូរយារណាស់មកហើយអ្នកឯងទេតើតែបន្តជប់នោះអង្គុលីមានញាក់ស្រឡាំងកាន់ការដែលបានឮចម្លើយមិនធម្មតារបស់ព្រះពុទ្ធនិងបានឮព្រះសាសនាហៅឈ្មោះរបស់ព្រះចំច្បាស់ដូច្នោះអង្គុលីមានក៏ស្ទុះទៅឈររាំងផ្លូវដើម្បីនឹងជប់ព្រះពុទ្ធគ្រាន់តែព្រះពុទ្ធសម្លឹង